ชียงtừថ្ងៃទី26កញ្ញា2025នេះដែលថៃប្រកាសថានឹងទន្ទ្រានយកដែនដីអធិបតេយ្យភាពរបស់ប្រទេសកម្ពុជានៅតំបន់ភូមិព្រៃច័ន្ទនេះតែម្ដងអញ្ចឹងថ្ងៃនេះគឺជាថ្ងៃក្តៅហើយចាប់ពីវេលាម៉ោង00នាទីទៅណាគឺថ្ងៃទី26កញ្ញានេះដែលជាអវសានវត្តរបស់ប្រទេសថៃដែលវាប្រមានថានឹងចាប់ប្រជាពលរដ្ឋហើយនឹងធ្វើទុកបុកម្នេញចំពោះប្រជាពលរដ្ឋណាដែលប្រឆាំងទៅនឹងវាដែលវាបញ្ជូនកម្លាំងដ៏ច្រើនរាប់រយនាក់នៅក្នុងតំបន់នោះណាក៏ប៉ុន្តែប្រិយមិត្តទីមេត្រីដំណឹងមួយទៀតនោះគឺពាក់ព័ន្ធតាមព្រំដែនហើយបានបាញ់គ្រាប់30គ្រាប់បង្កហេតុនាថ្ងៃនេះតែម្ដងចាប់ពីម៉ោង2:11:25បាទការពីព្រឹកមិញនឹងឯងរហូតដល់ម៉ោង5មានការផ្ទុះរហូតដល់30គ្រាប់ឯណោះនេះគឺជាការបាញ់ដើម្បីបង្កហេតុឲ្យមានចំនួនណាឬក៏បាញ់បង្អើលឬក៏បាញ់គំរាមពាក់ព័ន្ធទៅនឹងថ្ងៃស្អែកនេះគឺជាថ្ងៃទី26ដែលជាអវសានវត្តរបស់វានៅក្នុងនោះអាជ្ញាធរថៃផ្ដាំបិទសាលានិងជំនះប្រជាពលរដ្ឋចំនួន4សង្កាត់ក្នុងភូមិសាស្ត្រខេត្តត្រាតនិងចន្ទថាបុរីមូលហេតុបារម្ភជុំវិញភាពតានតឹងតំបន់ព្រំដែនថ្មីណាកាសែតរបស់ប្រទេសថៃបានចុះផ្សាយនៅក្នុងនោះក្រសួងការពារជាតិកម្ពុជាបញ្ជាក់ថាមានស្នូកាំភ្លើងផ្ទុះឡើងលាន់រំពងនៅភាគីប្រទេសថៃជាង30គ្រាប់ឯណោះព្រឹកមិញនឹងឯងខ្ញុំបានធ្វើព័ត៌មានហើយថាផ្ទុះប្រមាណផ្ទុះ4គ្រាប់ចាប់ពីម៉ោង2បាទជិតម៉ោង3នឹងឯងហើយម៉ោង5ម៉ោង6ម៉ោង7នោះ4គ្រាប់ឥឡូវនេះចាប់ពីម៉ោងបាទថ្ងៃនេះគឺ11ព្រឹករហូតដល់ម៉ោង5ល្ងាចនោះគឺ30គ្រាប់ឯណោះអញ្ចឹងច្រើនមែនទែនហើយការផ្ទុះនេះគឺផ្ទុះចេញពីទឹកដីប្រទេសថៃហើយឥឡូវថ្ងៃនេះគឺថ្ងៃទី25ណាប្រិយមិត្តគឺពេលយប់រាត្រីនឹងឯងនៅភូមិជោគជ័យណោះម៉ោង8កន្លះយប់ថៃដាក់2គ្រាប់ទៀតបាទបាញ់បង្អើ2គ្រាប់ទៀតក្នុងទឹកដីរបស់វានៅក្បែរភូមិជោគជ័យដែលមានបំណងអីទៀតអាចោសៀមហើយចង់បង្កបញ្ហាដល់ណាដល់ណីទៀតអាចោមរាយនេះវិនិច្ឆ័យអន្តរាយលើឯងហើយនេះគឺជាប្រភពប្រាប់របស់អ្នកភូមិជោគជ័យនាថ្ងៃនេះតែម្ដងអញ្ចឹងស្អែកថ្ងៃទី26កញ្ញានេះឃើញអ្នកសារព័ត៌មានបាទប្រទេសសៀមផ្សាយថាទាហានសៀមប្រាប់ពលរដ្ឋថៃជិតព្រំដែនឲ្យភៀសខ្លួនព្រោះមេគេថានឹងមានការប្រយុទ្ធគ្នាជាថ្មីម្ដងទៀតជាមួយប្រទេសកម្ពុជាយើងមានតែរងចាំមើលតើវាពិតឬក៏មិនពិតដំណឹងនេះណាដោយសារតែវាបានប្រកាសឲ្យថាចាប់ពីថ្ងៃទី26កញ្ញារហូតទៅដល់ថ្ងៃទី10តុលា2025វានឹងយកតំបន់ដែលវាលើកឡើងនោះឲ្យបានអានេះវាជាការបដិញ្ញាចិត្តរបស់ចៅសៀមចង្រៃនៅតំបន់ភូមិព្រៃច័ន្ទហ្នឹងហើយបាទបង្គោលលេខទី42 43នៃរបស់វានៅក្នុងនោះដំណឹងពាក់ព័ន្ធទៅនឹងក្រសួងការបរទេសថ្មីរបស់ប្រទេសថៃចេញមកនិយាយជាលើកដំបូងរបស់ខ្លួននេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters គឺរដ្ឋមន្ត្រីការបរទេសថ្មីថ្មោងរបស់ប្រទេសថៃបានស្នើឲ្យកាត់បន្ថយកងកម្លាំងរវាងប្រទេសទាំងពីរនៅតាមបណ្ដោយព្រំដែនហើយលោកប្រាជ្ញាថានឹងធ្វើឲ្យមានសន្តិភាពជាមួយប្រទេសកម្ពុជានេះគឺរដ្ឋមន្ត្រីការបរទេសថ្មីដែលទើបតែឡើងក្រោមការដឹកនាំរបស់លោកអេណូទីនហើយលោកយើងណាការពារជាតិយើងទស្សនាទាំងអស់គ្នាហើយយកគ្រឿងឧបភោគបរិភោគទឹកចិត្តដ៏ធំធេងមានតែយើងនឹងឯងជួយតែគាត់មានទឹកចិត្ត